ដោយពលនៃប្រជាសវត្តចុះនាងបានសម្ដែងទឹកចិត្តសប្បុរសនៅជន់ក្រោយនេះមិនស្អីជាមុនណាហើយនាងមិនបានទៅតាមកំឡោះកំឡោះទោះក្រឬមានផងឥឡូវនេះនាងអើយកុំឲ្យខ្លាចឡើយខ្ញុំនឹងធ្វើសម្រេចឲ្យនាងតាមគ្រប់ទាំងសេចក្តីដែលនាងនិយាយនេះបើមនុស្សទាំងអស់នៅទីក្រុងខ្ញុំនេះនឹងហៅថានាងជាស្ត្រីល្អត្រឹមត្រូវណាស់ហើយខ្ញុំមានច្បាប់នឹងលោកដែរប៉ុន្តែមានម្នាក់ទៀតដែលជាសាច់ញាតិជិតជាខ្ញុំទៅទៀតដូច្នេះជួយបងអង្គនៅយប់នេះសិនចាំដល់ព្រឹកឡើងបើគេចង់សម្រេចនឹងនាងតាមច្បាប់ជាសាច់ញាតិជិតដល់គ្នានោះជួយឲ្យគេសម្រេចចុះតែបើអ្នកនោះមិនព្រមទេនោះខ្ញុំនឹងសម្រេចជាសាច់ញាតិជិតដល់នឹងនាងខ្ញុំស្បត់នឹងព្រះយេហូវ៉ាដែលមានប្រជញ្ញៈរបស់តែដូច្នេះហើយចូលនៅក្នុងទីនេះដល់ព្រឹកចុះនេះក៏ដែរនៅត្រង់ខាងឆានលោកតោះតែព្រឹករួចក្រោបឡើងមុនពេលដែលមើលគ្នាស្គាល់ក្បិតលោកបានហាមថាកុំឲ្យអ្នកណាដឹងថាមានស្ត្រីមកក្នុងទីលាននេះឲ្យសោះរួចលោកប្រាប់ថាចូលយកក្រមាដែលនាងបងនោះមកប្របាកកាន់ទៅនាងក៏ប្របាកនាងលោកវល់ប្រាក់ឲ្យ6រង្វាន់ដាក់ឲ្យនាងទូរួចនាងក៏ចូលទៅក្នុងទីក្រុងវិញហើយបានមកដល់ម្ដាយក្មេកនាងគាត់សួរថាតែឯងហេតុអីកូនអើយនាងក៏រៀបរាប់ប្រាប់ពីគ្រប់ទាំងសេចក្តីដែលលោកបានប្រព្រឹត្តដល់នាងហើយនាងនិយាយថាលោកអាចត្រូវអោបខ្ញុំ